មន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិសហរដ្ឋអាមេរិកនឹងក្រុងធ្វើនឹងមកទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី15ដល់ថ្ងៃទី16ខែមករាដើម្បីជំរុញឲ្យរដ្ឋាភិបាលក្រុងភ្នំពេញស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិរបស់សហរដ្ឋអាមេរិករូបនេះធ្វើឡើងក្រោយពីកម្ពុជាបានអនុញ្ញាតឲ្យនាវាចម្បាំងរបស់ចិនចំនួន3គ្រឿងចូលចតនៅកំពង់ផែក្រុងព្រះសីហនុកាលពីសប្តាហ៍មុនក្នុងន័យបង្កើនកិច្ចសហប្រតិបត្តិការយោធានិងមិត្តភាពយូរអង្វែងរវាងប្រទេសទាំងពីរសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតសហរដ្ឋអាមេរិកចេញផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃអង្គារនេះឲ្យដឹងថាឧបការីរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកទទួលបន្ទុកតំបន់អាស៊ីខាងត្បូងនិងអាគ្នេយ៍លោក Joseph Felter ក្រុងចាប់ផ្ដើមដំណើរទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃដើម្បីជជែកអំពីបញ្ហាឃុំខ្លួនមេដឹកនាំអតីតបកប្រឆាំងលោកកឹមសុខានិងការទាមទារឲ្យបើកលំហសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញវត្តមានរបស់ឧបការីរដ្ឋមន្ត្រីវត្តមានរបស់ឧបការីរងរដ្ឋមន្ត្រីក្រសួងការពារជាតិរូបនេះមានកម្រងជួបជាមួយនឹងរដ្ឋលេខាធិការក្រសួងការពារជាតិកម្ពុជាលោកនាងផាតដើម្បីពិភាក្សាអំពីទំនាក់ទំនងផ្នែកយោធារវាងប្រទេសទាំងពីរផងដែរទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកបានឈានទៅរកដំណាក់កាលមើលមុខគ្នាលែងចំក្រោយពេលរដ្ឋាភិបាលទីក្រុងភ្នំពេញលែងធ្វើសមយុទ្ធយោធាជាមួយអាមេរិកហើយងាកទៅធ្វើសមយុទ្ធយោធាជាមួយប្រទេសចិននិងបានបង្ហាញពីការគ្រប់គ្រងនយោបាយរបស់ប្រទេសចិនជ្រុលហួសហេតុដោយដាវចេញពីកន្លងប្រជាធិបតេយ្យព្រមទាំងសិទ្ធិមនុស្សជាពិសេសក្រោយពេលរបបនេះបានចាប់ខ្លួនមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាដាក់គុកនិងរំលាយគណៈបកប្រឆាំងដ៏ធំមួយនេះចោលកាលពីចុងឆ្នាំ2017